ក្នុងនាមអាដាមប្រធានក្រុមប្រឹក្សាខេត្តនិងអាដាមអាបាខេត្តត្បូងឃ្មុំខ្ញុំមានចំណាប់អារម្មណ៍ពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍ដែលប្រជាជាតិយើងទាំងមូលកំពុងតែជួបប្រទះនៅការលំបាកដែលរងនៅការឈ្លានពានពីសំណាក់ប្រទេសថៃក្នុងនាមខ្ញុំផ្ទាល់ខ្ញុំសង្កេតឃើញថាកលៈទេសៈនេះប្រជាជនយើងទាំងអស់មានទាំងប្រសង់សិស្សនិស្សិតក៏ដូចជាប្រជាជនគ្រប់ស្រទាប់មានការចូលរួមសាមគ្គីគ្នាជាធ្លុងមួយល្អណាស់ក្រោមដំបូលរាជរដ្ឋាភិបាលខ្ញុំកោតសរសើរនៅទឹកចិត្តរបស់បងប្អូនប្រជាជនយើងទាំងក៏ដូចជាប្រសង់ដែលលោកខ្វល់ខ្វាយអំពីទុក្ខសោកអំពីការតស៊ូរបស់វរៈកងទ័ពរបស់យើងនៅសមរភូមិមុខហើយក្នុងនាមអាដាមប្រធានក្រុមប្រឹក្សាខេត្តនិងអាដាមអាបាខេត្តនិងក្នុងនាមខ្លួនខ្ញុំផ្ទាល់ខ្ញុំសូមអំពាវនាវទៅដល់សហគមន៍អន្តរជាតិទាំងអស់ក៏ដូចជាប្រជាជនយើងដែលនៅបរទេសសូមធ្វើការកោតទោសឲ្យបានខ្លាំងក្លាបំផុតចំពោះអំពើឈ្លានពានរបស់ប្រទេសថៃដែលជាប្រទេសធំមកធ្វើបាបប្រទេសយើងក្នុងន័យនេះខ្ញុំសូមឲ្យសហគមន៍អន្តរជាតិធ្វើការថ្កោលទោសនិងដាក់ទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរទៅលើប្រទេសថៃដើម្បីឲ្យប្រទេសនេះបញ្ឈប់នៅអំពើសោកនាដកម្មដ៏ធំធេងទៅលើប្រជាជនស្លូតត្រង់និងកងទ័ពរបស់យើងបាទសូមអរគុណ